ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់រាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបានលើកយកព័ត៌មានក្តៅក៏គប់តាក់ទងទៅនឹងចំប៉ៃខ្មៅចាម្សិលមិញនេះចំប៉ៃខ្មៅបានប្រាប់ពាក្យដៀលជីដល់ពូជខ្មែរកប់កប់មាត់ពេលនេះកូនខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសមានការខឹងសម្បារជាខ្លាំងតានៅពេលនេះតាមានរឿងអ្វីទៀតហើយមានបុគ្គលណាចេញមកជួយដល់ប្រទេសខ្មែរយើងខំចំប៉ៃខ្មៅនោះតែមិនដឹងកាន់តែច្បាស់សូមប្រិយមិត្តជួយ Like Share និង Subscribe ឲ្យ Channel យើងខ្ញុំដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗទៀតចាទ្រាំលែងបានហើយចៅខ្មែរប្រកាសចំណាយលុយ$2,000ឲ្យមេធាវីកាត់ចាត់ការតាមផ្លូវច្បាប់ទៅលើចំប៉ៃខ្មៅខ្ទើយម្នាក់នេះករណីខ្ទើយចំប៉ៃខ្មៅមើងងាយចិត្តខ្មែរបានធ្វើឲ្យបងប្អូនខ្មែរអ្នកនិយមបណ្ដាសង្គម Facebook ទាំងអស់មានការពេញមិនមានការមិនពេញចិត្តនឹងរិះគន់យ៉ាងខ្លាំងចំពោះទង្វើបែបនេះនិងសំណុំពរឲ្យមន្ត្រីមានសមត្ថកិច្ចចាត់ការផងដែរក្នុងនោះដែរមានបណ្ដាសង្គម Facebook Page មួយឈ្មោះថាចៅខ្មែរភាសា3បានប្រកាសមុខចេញលុយចំនួន$2,000មើលថាជួយឲ្យមេធាវីនិងអង្គការណាអាចមានចំណាត់ការផ្លោច្បាប់លើខ្ទើយរូបនេះជាបន្ទាន់ដោយបានឲ្យដឹងថាជាកូនខ្មែរបានដឹងផងខ្ញុំបាទចៅខ្មែរសូមជូន$2,000បើមានមេធាវីឬអង្គភាពណាអាចមានវិធានការកំចាត់ចំប៉ៃខ្មៅតាមផ្លោច្បាប់លើយុវជនម្នាក់នេះបន្ទាន់ក្នុងករណីមេធាវីចាំបាច់តម្រូវការចំណាយលើឯកសារផ្លោច្បាប់ផ្សេងផ្សេងខ្ញុំសូមអំពាវនាវដល់កូនខ្មែរឲ្យជួយប្រឹក្សានិងតវ៉ាឲ្យផ្លោច្បាប់មានកំណត់ការក្នុងយុវជនម្នាក់នេះត្រង់ពាក្យសម្ដីដៀលខ្មែរមួយប្រទេសសញ្ជាតិដែលអាចនិយាយបានថាប៉ះពាល់ដល់មហាក្សត្រឬប្រជាជនខ្មែរមួយប្រទេសទាំងមូលផងដែរត្រង់ឃ្លានិយាយពូជបាត់ដីនេះជាលើកទី2ហើយដែលយុវជនខ្មែរចាសសំទោសដល់យុវជនម្នាក់នេះដៀលសញ្ជាតិខ្មែរដោយលើកមុខបាននិយាយជាវីដេអូនៅមុខព្រះបរមរាជវាំងម្ដងហើយជាមួយពូជខ្មែរធ្វើសោតជាពូជពូកែជ្រលក់ពណ៌ដោយយុវជននេះប្រកាសភាសានៃធៀបក្នុងអត្តន័យមើងងាយខ្មែរតែម្ដងចានេះជាលើកទី2ហើយចាំបៃខ្មៅដៀលជេយ៉ាងនេះគឺជាសាររបស់ចាំបៃខ្មៅមានអ្នកខមមិនខំសម្បាជាច្រើនហើយនេះគឺជារូបរបស់ចៅខ្មែរចាដូច្នេះព័ត៌មានពាក់ព័ន្ធជាមួយនឹងចាំបៃខ្មៅមានតែប៉ុណ្ណឹងសូមប្រិយមិត្តជួយ Like Share និង Subscribe ឲ្យ Channel យើងខ្ញុំដើម្បីទទួលបាននូវព័ត៌មាននិងចំណេះដឹងថ្មីៗទៀតសូមអរគុណនិងសូមគោរពលា